កំពុងតែស្វែងរកឱកាសវិនិយោគនិងដៃគូវិនិយោគនៅក្នុងប្រទេសកម្ពុជាខណៈដែលវិស័យកសិកម្មនៅកម្ពុជាកំពុង ប្រាក់ដូរពីការប្រើប្រាស់សត្វពាហនៈមកប្រាក់គ្រឿងយន្តបាទពាណិជ្ជករថៃប្រមាណ73រូបមកពីក្រុមហ៊ុនគ្រឿងចក្រថៃចំនួន8បានធ្វើដំណើរទស្សនកិច្ចនៅក្នុងរយៈពេល3ថ្ងៃក្នុងគោលបំណងស្វែងរកដៃគូពាណិជ្ជកម្មជាមួយនឹងពាណិជ្ជករកម្ពុជាលើវិស័យកសិកម្មពាណិជ្ជករទាំងនេះបានធ្វើសវនាការជាមួយនឹងមន្ត្រីក្រុមហ៊ុនកម្ពុជាចំនួន40ជាង40 ដែលជាភាគច្រើនជាសមាជិករបស់សភាពាណិជ្ជកម្មកម្ពុជាលោកស្រីជីរណ្ណនវងមង្គលទីប្រឹក្សាពាណិជ្ជកម្មប្រចាំស្ថានទូតថៃប្រចាំប្រទេសកម្ពុជាបានមានប្រសាសន៍ថាពាណិជ្ជករថៃចំនួន 27 រូបមកពីក្រុមហ៊ុនចំនួន 8 ដើម្បីទទួលបានដៃគូនៅក្នុងក្រុមហ៊ុនកម្ពុជាអ្នកស្រីបានបន្តថាហេតុផលដែលនាំឲ្យពាណិជ្ជករថៃមកពីក្រុមហ៊ុនគ្រឿងយន្តបានចាប់អារម្មណ៍ទីផ្សារកម្ពុជាដោយសារតែប្រទេសកម្ពុជាជាប្រទេសកសិកម្មហើយប្រជាជនកម្ពុជាកាន់តែច្រើនឡើងបានផ្លាស់ប្ដូរទម្លាប់ពីធ្វើកសិកម្មដោយប្រើប្រាស់សត្វពាហនៈមកប្រើគ្រឿងយន្តវិញលោកកញ្ញាយូសមេតប្រធានក្រុមហ៊ុន อีคอนกรุ๊ปได้បានចូលរួមនៅក្នុងជំនួបពាណិជ្ជកម្មកាលពីម្សិលមិញបានមានប្រសាសន៍ថាជំនួបនេះពិតជាល្អសម្រាប់ភាគីទាំងពីរស្វែងយល់គ្នាទៅវិញទៅមកក្នុងការធ្វើការជាមួយគ្នាព្រោះប្រទេសទាំងពីរគឺជាប្រទេសជិតខាងគ្នាខណៈដែលវិស័យកសិកម្មកម្ពុជាកំពុងរីកចម្រើនយោងតាមទិន្នន័យរបស់ក្រសួងរបស់ស្ថានទូតថៃប្រចាំប្រទេសកម្ពុជាដែលបានផ្ដល់ដល់ CTN បានដឹងថា ទំហំពាណិជ្ជកម្មទ្វេភាគីកម្ពុជានិងថៃបានបន្តកើនឡើងប្រមាណជា11%នៅក្នុងរយៈពេល6ខែដើមឆ្នាំ2013នេះដែលមានតម្លៃចិត្តប្រាក់2313ដុល្លារអាមេរិកធៀបនឹងឆ្នាំរយៈពេលដូចគ្នាកាលពីឆ្នាំ2012មានជាង282លានដុល្លារសហរដ្ឋអាមេរិកបាទ នេះគឺជាការចូលរួមមួយរបស់ពាណិជ្ជករថៃក្នុងការស្វែងរកដៃគូធ្វើពាណិជ្ជកម្មនៅក្នុងប្រទេសកម្ពុជាបាទសម្រាប់ព័ត៌មានសេដ្ឋកិច្ចជាបន្តនោះគឺថាចំនួនភ្ញៀវទេសចរដែលចូលមកទស្សនាប្រទេសកម្ពុជាក្នុងរយៈពេល7ខែនៅតែបន្តកើនឡើងឃើញថាភ្ញៀវទេសចរដែលបានចូលមកទស្សនាកម្ពុជាបានកើនឡើង 19%នៅក្នុងរយៈពេល7ខែដើមឆ្នាំ2013បើធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុនយោងតាមទិន្នន័យចុងក្រោយរបស់នាយកដ្ឋានស្ថិតិនិងព័ត៌មាននៃក្រសួងទេសចរដែលបានផ្ដល់ដោយ CTN ទទួលបានកាលពីថ្ងៃម្សិលមិញបានដឹងថាទេសចរជាតិដែលមកទស្សនាក្នុងប្រទេសកម្ពុជាក្នុងរយៈពេល 7 ខែឆ្នាំ 2013 នេះគឺមានចំនួនប្រមាណជា 2.4 លាននាក់ គឺមានការកើនឡើង 19% បើធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ 2012 ចំនួនភ្ញៀវទេសចរវៀតណាមដែលឈរនៅលំដាប់ថ្នាក់ទី 1 ក្នុងចំណោមទីផ្សារទេសចរសំខាន់ៗចំនួន 10 ប្រទេសដែលបានមកទស្សនាប្រទេសកម្ពុជាបន្ទាប់មកគឺប្រទេសកូរ៉េចិនឡាវថៃអាមេរិកបារាំងរុស្ស៊ីនិងអូស្ត្រាលី លោកកុងសុភិរៈប្រធាននាយកដ្ឋានស្ថិតិនិងផែនការនៃក្រសួងទេសចរបានឲ្យដឹងថាកំណើនទេសចរអន្តរជាតិដែលមកទស្សនាប្រទេសកម្ពុជានៅតែបន្តកើនឡើងថេរក្នុងរយៈពេល 7 ខែដើមឆ្នាំនេះលោកសុភិរៈបានអះអាងថាវិស័យទេសចរកម្ពុជាគ្មានរងផលប៉ះពាល់ដោយសារតែស្ថានភាពនយោបាយមុននឹងក្រោយបោះឆ្នោតនោះទេតាមការព្យាករណ៍របស់ក្រសួងទេសចរបានបង្ហាញថាចំនួនភ្ញៀវទេសចរបរទេសនឹងកើនឡើងដល់4 លាន
មួយសែនអ្នកគិតត្រឹមឆ្នាំ 2013 បាទព័ត៌មានសេដ្ឋកិច្ចអន្តរជាតិយើងផ្ដើមនៅទីក្រុងហុងកុងយើងឃើញថាហុងកុងនឹងរងការគំរាមកំហែងចំពោះពីតំបន់ពាណិជ្ជកម្មសេរីរបស់ចិនបាទឋានៈរបស់ទីក្រុងហុងកុងក្នុងនាមជាមជ្ឈមណ្ឌលពាណិជ្ជកម្មហិរញ្ញវត្ថុធំជាងគេបំផុតកំពុងតែរងការគំរាមកំហែងបន្ទាប់ពីប្រទេសចិនបានបង្ហាញផែនការបង្កើតតំបន់ពាណិជ្ជកម្មសេរីដំបូងតំបន់ពាណិជ្ជកម្មសេរីនោះត្រូវបានគេបង្គំ ក្រុងបង្កើតឡើងនៅក្នុងទីក្រុងសៀងហៃហើយឯកសារបានបង្ហាញថាតំបន់នោះគឺរាប់បញ្ចូលទាំងគម្រោងវិនិយោគនិងសេវាកម្មហិរញ្ញវត្ថុផ្សេងៗទៀតធានាគីកណ្ដាលរបស់ទីក្រុងហុងកុងនឹងបានក្រើនរំលឹកថាទីក្រុងហុងកុងមិនត្រូវសងំស្ងៀមហើយពេញចិត្តចំពោះស្ថានភាពបច្ចុប្បន្នរបស់ខ្លួននោះឡើយ បាទមិនដូច្នេះទេខ្លួននឹងបាត់បង់ឋានៈជាមជ្ឈមណ្ឌលហិរញ្ញវត្ថុរបស់ពិភពលោកជាមិនខានហើយបើយោងតាមឯកសារនោះបានបង្ហាញថាតំបន់ពាណិជ្ជកម្មសេរីសម្រាប់ទីក្រុងសៀងហៃនោះនឹងជួយគ្រប់គ្រងដល់ពាណិជ្ជកម្មបរទេសហើយស្វាគមន៍ចំពោះស្ថាប័នហិរញ្ញវត្ថុឯកជនផងដែរបាទនេះគឺជាព័ត៌មានដែលនៅក្នុងទីក្រុងហុងកុងហើយឥឡូវយើងក៏លើកទៅមើលព័ត៌មានមួយទៀតដែលក្រុមប្រទេសប្រិចដែលមានប្រេស៊ីលដែលមានរុស្ស៊
mô lịch thị bẩm rong nó đọc mơn liên đó lại nó bà mê đặc nôm crom bật tê brick bàn bà kha tha khuôn nâng bằng ca mô lịch thị đại miên tực bạc đọc mơn liên đó lá đầm bay ca pia tục tôn nâng vị bật hề rành vật thổ crom bần đa bật tê brick nâng miên pram bật tê đôi chìa Brazil, Rusi, India, Chen nâng Afrika thứ bổng ca bà kha nị bàn thua lăng nô khăn kích bạc chung rô viên mê đặc nôm nây bần đa bật tê tiàng ọ khăn nông nô khăn nông bật tê rô xí môn pê bà kích bạc chung mà chi mà phây đà chi bật tê đà lụt lọc nãy xe ra kích thùm cho kê khăn nông lơ bạc hộp lộn hai phàn ca nị tàu bàn kì krong lăng khả nạ đà krom bần đa bật tê đà miên xe ra kích cầm phung tài ngợp khăn tu tiàng phì phộp lộn cầm phung tài phát đau lơ bà nhà đài làm rách nâng ai nâng bình chọc cam vị thi chùm rùn cầm nàn xe ra kích khăn nông pê chạp chạp khả mông ni hay mê đặc nôm bần đa bật tê brick nâng bàn để dê tha kê cầm phung tay phần đất mơ lơ chùm nạch lùm ất bước đa tiệ tuông tân nâng mùa thị nịch nở lời bàn đi cứ chì phô rồi miên nâu bàn đà cầm bà tê thẳng pram đi bà hay phô rồi miên mùi tiết trong cớ nó khơi tha Hong Kong mùi tiết nó khơi tha Samsung bằng hai pi tù sập nên là ca smart watch bà này cứ chia và chạy chia mấy được bọc lòng hôn Samsung và lòng hôn Samsung ấy là trở nên những bạn bằng hai nơi và lật tập hòa nên là ca tu lưu sắp đại miệng chúng ta smart watch rồi bọc luôn nóng đại kê tình tưng rung chạm giang ảnh tia xa nên là ca tu lưu sắp smart watch nếch miệng đại miệng chúng ta Samsung Galaxy ghé hay ca bằng hai và lật tập hòa tu lưu sắp smart watch nhì bạn thua lăng được không thì còn bẹp lăng này bởi tế ảnh mong hay lòng hôn bọc bởi tế cổ rơi kháng bông mối nị bạn lại đăng tha và lật phòng và phê đi nâng nôm ao miên chấm nong chấm nô chất thâm mây mùi tiết khang phần này từ sạp trả lạn nở phê đi kê nơi bằng toàn đăng chạm bạc tê thả ta smart watch nâng rồi bọc lòng hôn Samsung nít miên ở vây đài thâm mây phá lấy bị tù sạp tầm nơp đài miên lụa nơ lơ tìm xa đài miên cầm hôn Sony cơ đời chị đài miên cầm hôn Sony nâng à khá xô chế đàm và nì cứ chì và chạy chìa và lật phò thamay được bác cổ môn Samsung bác phô rộng miên chết sẽ được cách chết cơ đôi chìa ăn đã chết bàn đo tìm chấp hay nơi vẹn cơ dương là bàn tàm đàn phô rộng miên chết cơ đôi chìa sừng cung ăn đã chết sầm khăn bàn đo tiên cơ đạp bên này dương khi ông tiếng phí nẹ xong càng nhạt xâm rạm bụi phết sân bà